សូមគ្រប់នឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីសូមជួយសេអប្រងប្រយ័ត្នទាំងអស់គ្នាជាពិសេសអាណាព្យាបាលដែលមានកូនតូចតូចសូមកុំមិនដោយឲ្យក្មេងមើលទូរស័ព្ទច្រើនម៉ោងពេកក្នុងសម័យនេះបច្ចេកវិទ្យាកាន់តែទំនើបចេះតែទៅមុខការបណ្ដោយឲ្យកូនក្មេងលេងនឹងមើលទូរស័ព្ទជាច្រើនម៉ោងដោយមិនបានគិតពីផលប៉ះពាល់អវិជ្ជមានផ្សេងៗទៅលើសុខភាពជាពិសេសសុខភាពភ្នែកដែលក្មេងខ្លះមិនអាចសាមនឹងពន្លឺទូរស័ព្ទបានយូរនោះទេដូច្នេះអាចនឹងបណ្ដាលឲ្យមានបញ្ហាជាក់ជាពុំខានជាក់ស្ដែងតាម Facebook តខ្លួនរបស់បងប្រុសម្នាក់ឈ្មោះឧត្តមវិបុលបានចែករំលែកព័ត៌មានមួយដើម្បីឲ្យអាណាព្យាបាលទាំងអស់ប្រុងប្រយ័ត្នចំពោះកូនតូចរឿងបណ្ដោយឲ្យលេងទូរស័ព្ទច្រើនម៉ោងដោយលោកបានសរសេរថាធ្លាប់ឮតែគេថាឬក៏ពេទ្យតែនិយាយថាកុំអោយកូនមើលទូរស័ព្ទច្រើនពេកប្រយ័ត្នឈឺហើមភ្នែកឥឡូវជួបហើយខ្ញុំគេប្រាប់មិនស្ដាប់ទេទីបំផុតធ្លាក់មកលើខ្លួនឯងហើយកូនអើយកូនដូច្នេះសូមអាណាព្យាបាលទាំងអស់ដែលមានកូននៅតូចមេត្តាមានការប្រុងប្រយ័ត្នខ្ពស់បើមិនដូច្នេះទេគេអាចនឹងជួបបញ្ហាដោយបងប្រុសជាក់ជាពុំខានមិនតែប៉ុណ្ណោះវានឹងបណ្ដាលឲ្យពិការភ្នែកថែមទៀតផងចាយើងគួរតែមានការប្រុងប្រយ័ត្នទាំងអស់គ្នាសូមកុំបណ្ដោយឲ្យក្មេងតូចៗលេងនៅទូរស័ព្ទដៃឬក៏ឧបករណ៍អេឡិចត្រូនិកដែលមានពន្លឺចាំងដល់ភ្នែកចាយើងគួរតែមានការប្រុងប្រយ័ត្នទាំងអស់គ្នាកុំឲ្យមានបញ្ហាដូចជាប្អូនប្រុសខាងលើចាហើយព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា